បាទមកមេធំល្ងាចមិញនេះវាស្ទះដល់ហើយបាទទាំងមហូបទាំងសកោញៀនបាទវាស្ទះខ្លាំងបាទមេឃភ្លៀងខ្លាំងពេកយើងពិបាកក្នុងការដឹកជញ្ជូនឲ្យភ្ញៀវណាចឹងហើយក៏យើងមានការយឺតយ៉ាវដល់ភ្ញៀវដែរហើយម៉ួយក៏គាត់អត់អីដែរដោយសារតែគាត់ដឹងតែមេឃភ្លៀងដូចគ្នាបាទតែយឺតយ៉ាវហើយហើយនេះគឺជាជើងមាន់ពងទឹមសធ្វើជូនភ្ញៀវបាទហើយមានសកោញៀនមានឆាក្តៅមានអីមកកណោបងប្អូនបាទគាត់ថា ខ្ញុំដាក់ទៅវីដេអូខ្លះខ្លះដែរខ្ញុំទំនេរដែលអាចថតបានអញ្ចឹងណាហើយនេះសកលញៀនដែលយើងរៀបចំហើយយើងដាក់ជូនភ្ញៀវនៅខាងចង្ការដូនហ្នឹងទេសម្រាប់ Grab គឺគេយកចេញទៅអស់ហើយបាទគឺខ្ញុំអត់បានថតទេដោយសារតែខ្ញុំរវល់ធ្វើមហូបផងខ្ញុំថតផងខ្ញុំដឹកឲ្យភ្ញៀវផងអញ្ចឹងណា ហើយនេះខ្ញុំដឹកឲ្យភ្ញៀវហើយបងខ្ញុំថតចំណុចកន្លែងនេះគឺថាបងប្អូនឃើញកំប៉ុងវិយាគឺភ្ញៀវឲ្យបាទហើយយើងផឹកនៅមុខភ្ញៀវអស់ពាក់កណ្ដាលសល់ពាក់កណ្ដាលគឺយើងផឹកតទៀតបាទហើយមកមកទាំងភ្លៀងមកបងប្អូនណា ដឹកជូនបងប្អូននឹងភ្លៀងមកខ្ញុំអត់ប្រើបុគ្គលិកខ្ញុំទេដោយសារតែមេឃភ្លៀងអញ្ចឹងគឺពិបាកក្នុងការដឹកជូនខ្លាចពួកគាត់ឈឺអញ្ចឹងណាឥឡូវនេះខ្ញុំដឹកមកខ្លួនឯងហើយហើយយើងឈឺអត់អីកុំឲ្យតែបុគ្គលិកយើងឈឺបាទបុគ្គលិកយើងឈឺទាំងសម្រាយយើងឈឺអត់អីទេហើយនេះបានហើយទៅថាដឹកទៅទាំងពាក់អាវភ្លៀងបែខ្ញុំអត់ទេចូលចិត្តលៀតលៀតចឹងហ្មងបាទទៅឆៅឆៅចឹងមកអត់មានអីទេបាទហើយបាទសប្បាយ។